ពីអតីតពលករចំណាកស្រុកទៅធ្វើការនៅស្រុកគេរយៈពេលជាង10ឆ្នាំត្រឡប់មកវិញគាត់វិវត្តខ្លួនបានប៉ុណ្ណេះខ្ញុំគិតថាមិនមែនជារឿងធម្មតាហើយក៏មិនមែនជារឿងចៃដន្យដែរគាត់លក់តែញោមត្រីអណ្ដែងទេប៉ុន្តែមួយថ្ងៃមួយថ្ងៃគាត់ប្រើប្រាស់ជាមួយនឹងត្រីអណ្ដែងស្រស់ហ្នឹងរហូតដល់ទៅកន្លះតោនដើម្បីធ្វើជាប្រភេទញោមត្រីអណ្ដែងដែលគេញ៉ាំផ្ទាប់ជាមួយនឹងស្វាយជាមួយនឹងបន្លែជាមួយអីដូចអ្នកនរគ្នាបានឃើញនឹងអញ្ចឹងណាហើយដើមកំណើតនៃការធ្វើញោមត្រីអណ្ដែងនេះដោយសារតែគាត់ជាអតីត ធ្វើពលករនៅស្រុកគេនឹងឯងហើយពេលដែលធ្វើការទៅគាត់ចេះធ្វើអាញោមត្រីអណ្ដែងហ្នឹងណាហើយដល់អញ្ចឹងទៅក៏ប្អូនស្រីគាត់ហៅគាត់ត្រឡប់មកស្រុកខ្មែរវិញដើម្បីធ្វើអាហ្នឹងលក់វិញមានអីអ្នកនរគ្នាអាការធ្វើរបស់គាត់ហ្នឹងតិចម្ដងតិចម្ដងសាកល្បងលក់ទៅចេះតែដាច់ទៅដាច់ទៅគាត់លក់នៅស្រុកខ្មែរហ្នឹងចូល5ឆ្នាំហើយអាចនិយាយបានថាគាត់ជាមនុស្សដំបូងគេហើយដែលលក់ជាប្រភេទញោមត្រីអណ្ដែងហ្នឹងឯងហើយញោមត្រីអណ្ដែងនេះគឺគេមាន process ច្រើនតង់មែនតើគេយកតាំងពីត្រីអណ្ដែងជាប្រភេទត្រីដែងដែលរស់រស់ស្រស់ស្រស់ណាអ្នកនរគ្នាហើយគាត់ថាយកមកពីខាងតាខ្មៅហើយសំបីតែបន្លែប្លុករបស់គាត់ហ្នឹងក៏យកមកពីខាងកំពង់ធំយកមកពីអីចឹងទៅសុទ្ធតែជារបស់ធម្មជាតិដែលប្រជាកសិករដាំតែផ្ទាល់តែម្ដងហើយត្រីដែងយកមកដូចឃើញអញ្ចឹងគឺរស់រស់ហើយបានគាត់ចាប់ផ្ដើមធ្វើវាធ្វើឲ្យបានគេយកទៅបំពងនិយាយទៅបំពងមកតង់ហើយបានចាប់ផ្ដើមយកតែសាច់យកតែអីទេហើយគេយកមកអញ្ច្រាំនិយាយទៅអញ្ច្រាំឡើងម៉ត់តែម្ដងអ្នកដូចអ្នកគ្នាបានឃើញនេះអញ្ចឹងណាហើយការអញ្ច្រាំរបស់គាត់និយាយទៅសិតតែជ្រុញធំធំហើយប្រើប្រាស់កម្លាំងច្រើនមែនតើពេលដែលច្រាំម៉ត់ហើយបានគាត់ចាប់ផ្ដើមគេលាយគ្រឿងលាយអីទៅតាមលក្ខណៈបច្ចេកទេសហើយបានគេចាប់ផ្ដើមយកមកបំពងមកតង់ទៀតនិយាយទៅបំពងឡើងស្រួយតែម្ដងដូចអ្នកនរគ្នាបានឃើញនេះអញ្ចឹងហើយសម្រាប់ញោមត្រីដែងរបស់គាត់គឺគាត់មិនមែនលក់តែនៅក្នុងទីផ្សារស្រុកខ្មែរទេគាត់ធ្លាប់នាំចេញទៅប្រទេសចិនទៅប្រទេសអីចឹងណាដែលគេធ្លាប់បានមកសាកភ្លក់ហើយគេដឹងរសជាតិថារបស់គាត់មិនអីមិនបានគេចាប់ផ្ដើមកំងកំងដាក់ផ្ញើទៅប្រទេសក្រៅទៀតនិយាយទៅមិនធម្មតាទេសម្រាប់អាជីវកម្មលក្ខណៈគ្រួសារមែនប៉ុន្តែក៏មើងងាយអ្នកនរគ្នាហើយគាត់ក៏ជាអតីតពលករដែរប៉ុន្តែការតស៊ូរបស់គាត់ខ្ញុំគិតថាបានមកដល់ប៉ុណ្ណឹងមិនមែនជារឿងចែកដន្យទេសិតតែស៊ូសិតតែប្រឹងហើយហើយសំបីតែគ្រឿងរបស់គាត់ការរៀបចំហ្នឹងគឺល្អមែនតើដូចអ្នកនរគ្នាបានឃើញនេះអញ្ចឹងគាត់ប្រើប្រាស់ជាមួយនឹងអត្រីដៃហ្នឹងពងឡើងស្រួយហើយគេប្រើប្រាស់ជាមួយនឹងទឹកត្រីហើយបើលក្ខណៈទឹកត្រីរបស់គាត់មិនមែនជាទឹកត្រីបុកឬក៏ទឹកត្រីកោះកុងទេប៉ុន្តែជាទឹកត្រីគាត់លាយមកបែបតាមលក្ខណៈបច្ចេកទេសរបស់គាត់ហ្នឹងធ្វើឲ្យវារសជាតិដិតដែលវាស័ក្តិសមជាមួយនឹងអាញោមត្រីដែងរបស់គាត់នឹងឯងហើយញោមត្រីដែងពងហ្នឹងពេលដែលខាំទៅស្រួយស្រាប់ស្រាប់តែម្ដងដាក់ជាមួយនឹងខ្ទឹមក្រហមលាយជាមួយនឹងចេកខ្ចីអ្នកនរគ្នាដាក់ទៅចូលជាតិគ្នាមែនតើហើយបើសិនជាចង់សាអីហ្នឹងអាចមករកកន្លែងគាត់បាននិយាយទៅនៅក្នុង page របស់គាត់ឈ្មោះណាំហ្វាហ្នឹងអ្នកទាំងអស់គ្នាអាចកំងគាត់បានដោយសារតែគាត់លក់អនឡាញគឺលំដាប់តែម្ដងការលក់អនឡាញរបស់គាត់ដាច់ខ្លាំងមែនតើហើយគាត់ក៏មានសាខាជាច្រើនទៀតនៅក្នុងរាជធានីភ្នំពេញហើយនៅយ៉ាងកន្លែងខ្ញុំថតនេះគឺសាខានៅម្ដុំគួរស្រូវរបស់គាត់ហើយគាត់ក៏មាននៅខាងអូបែកក្អមាននឹងអីចឹងណាអញ្ចឹងសម្រាប់អ្នកដែលចង់សាកជាមួយនឹងញោមត្រីដែងរបស់គាត់អាចតាក់ទងទៅ page ណាំហ្វារបស់គាត់នេះបានខ្ញុំនឹងតម្លាក់បង្ហាញរាល់ព័ត៌មានលម្អិតឲ្យអ្នកទាំងអស់គ្នាបានឃើញនៅក្នុង comment វីដេអូខាងក្រោមហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូមួយនេះចាំជួបគ្នានៅវីដេអូក្រោយទៀត bye bye.